បាទអូយចាអូយបាទកណ្ដោចេញដីលេងមែនតើណាបងប្អូនចាំដល់ណាយីនតាប្រាំមួយនាទីចាំដល់ណាយីនស្បាតបាទឡាមដល់ទូទីដល់ដល់ទីមួយខាងដល់បាទចាំពីសោះបាទហើយចូលដល់ណាមដល់បន្តិចបន្តួចនេះគូសែមកវិញមួយបាទដល់ចិត្តនៅសំខាន់ក្នុងក្រុមជាងរបស់ប្រទេសកម្ពុជាបាទបងប្អូនញៀវឆ្លៃដល់ដល់ប្រទេសថៃបាទសំឆៃបាទមានបរិបទណាបាទបាទញៀវបាទញៀវណាបាទចូលបងចែកបាទបាទអូយចាអូយបាទកណ្ដោចេញដីលេងមែនតើណាបងប្អូនបាទកណ្ដោចេញដីបាទលេងបាទប្រាថ្នាឲ្យសន្លប់ឲ្យប្រមត្តបាទសន្លប់មានដឹងតត់ដឹងទេបងប្អូនបាទមិនតន់ងើបទេនេះបាទបាទឲ្យដល់ឡើងមកកាន់សិលៀកមកវាយលុយបាទកណ្ដោចេញដីវាយអត់យូរបាទប្រមិត្តបាទតែស្នាមបាទពិសតតាមមើលរូបភាពយឺតយឺតបងប្អូនបាទពីក្រោបទៅមួយទៀតនេះតំបន់ថ្មីកាចាបាទតាត់ចេញរបស់បាទសង្ឃ័យគឺដល់បាទស្នាមកន្លែងនេះហើយដែលធ្វើឲ្យសតបាទដៃនេះបាទតាមខែទៀតបាទដាច់ល្មមបាទលោកអ្នកកណ្ដាលមករាប់គួយហើយគួយទៀតគួយហើយគួយទៀតរហូតដល់មក8 8នៅតែថាថាចាំគ្រប់តប់របស់បាទសិលទៅមុខទៀតចាំកដោចេញដីតាពីបាច់ក្បាច់តម្រៃឆ្វាយការចា Congratulations to the new player.
បាទឡុងបសុតទទួលបានជោគជ័យបាទជ័យជំនះទៅលើកបាទថៃបាទប្រមិត្តបាទសូមអរគុណបាទសូមជម្រាបលាបាទបងប្អូន